លោកអ្នកសប្បុរសជាទីមេត្រីនៅថ្ងៃអង្គារ9កើតខែពិសាខឆ្នាំជូតោស័កពុទ្ធសករាជ2564ត្រូវនឹងថ្ងៃទី20ខែមេសាឆ្នាំ2021នៅក្នុងថ្ងៃនេះពុទ្ធបរិស័ទនៅក្រុងសរៃសភ័ណ្ឌនិងពុទ្ធបរិស័ទនៅក្នុងស្រុកអូជ្រៅខេត្តបន្ទាយមានជ័យមានសេចក្តីជ្រះថ្លាបានចូលរួមបុណ្យនិងថ្វាយបង្គំពុទ្ធស្ថាននៅក្នុងវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ក៏ដូចជាទ្រទ្រង់វិស័យកសាងនានានៅក្នុងវត្តផងដែរដោយឡែកព្រះធម្មាលង្ការមុនីច័ន្ទសុជិននារសៀលនេះព្រះអង្គបាននិមន្តទៅពិនិត្យមើលការដ្ឋាននិងពិនិត្យមើលការបំលាស់ដើមឈើដើម្បីកែលម្អក្នុងចំណតរថយន្តថ្មីដែលមានទីតាំងជាប់ស្ទឹងនៃរាជរាជចំឡងហើយនឹងបើកដំណើរការទទួលពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានក្នុងពេលដ៏ខ្លីខាងមុខនេះដោយមើលឃើញការពីក្នុងកម្មវិធីបុណ្យធំធំនានាមានបុណ្យកឋិនទាននាពេលកន្លងមកនេះគ្មានកន្លែងសម្រាប់ចតរថយន្តព្រះអង្គគ្រូក៏បានសម្រេចព្រះតីកសាងនៅចំណតរថយន្តនេះឡើងដើម្បីសម្រួលដល់ពុទ្ធបរិស័ទដែលបានអញ្ជើញមកដល់វត្តប្រសិនបើសាធុសប្បុរសពុទ្ធបរិស័ទប្រុសស្រីក្នុងនិងក្រៅប្រទេសមានសទ្ធាជ្រះថ្លាចូលរួមជាវដី1ការ៉េមានតម្លៃ6000រៀលស្មើនឹង1ដុល្លារ5កាក់និងចូលរួមចាក់ដី1ឡានតម្លៃ25000រៀលស្មើនឹង6ដុល្លារជាចុងបញ្ចប់នេះយើងខ្ញុំទាំងអស់គ្នាជាអាចារ្យគណៈកម្មការសូមជូនពរពុទ្ធបរិស័ទទាំងអស់បានជួបប្រទះនឹងពុទ្ធពរ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកុំបីឃ្លៀងឃ្លាតឡើយសុខោបញ្ញាសឧជាយោការសន្សំបុណ្យរមែងនាំមកនៅសេចក្តីសុខសូមអរព្រះគុណនិងសូមអរគុណ